ราบถวายบังคมพระองค์គឺជាខ្លោងទ្វារវត្តសុវណ្ណសាគរហើយវត្តក្របហឹបវត្តនេះគឺឈ្មោះដើមគឺវត្តក្របហឹបហ្នឹងហើយឥឡូវនេះបដូរមកដាក់វត្តសុវណ្ណសាគរវិញចាចាឥឡូវខ្ញុំធ្វើដំណើរចេញទៅហើយចូលច្រកខ្លោងទ្វារវត្តចម្ងាយឆ្ងាយដែរបងប្អូនណាចាឥឡូវខ្ញុំ
bắt nà này đã cổ dốn hay cái miền mà sân mềm trốt á còn miền chi và phiệp thu thi chẳng tới còn miền mà sân miền ấy chẳng tới chà còn vô mà trốt smile thì ta hỏi cô chạy chẳng tới chà hay bà bông bộ bà chìa bộ rọt còn cro sắt tựa tại chạp bà đa đồng bông quạt miền tây cần điều quạt tế hay là ba quạt tế à khác miền cống tới đặt vô tới tam cống khác miền cống có ly tới tam cầm lăng rồi bóc luôn đẹp miền chả chi ông co bắc kinh đọc đẹp sáng, sầm rập chẳng hạn ngày trăng. Đập bài, sầm nhạc bắc sáng. Chà lấy co màu hai à lấy nè phải ăn bàn nè môn màu cho mùi nè nhôm hai hai phải ăn bàn nòm nhôm từ cái lại phải bị hia nè hay phải bị hia nâng co sang tăng phí năm nè đấy ông mà nhôm cái tờ xe đạn nâng đáp anh là cơ anh ta cho mà phải năm mấy nè nhôm cái nè mà phải năm chiên nghe con chàng nó hay áp nó ông hay cái nè khơi chân cái nào sợ bài chết này rụp này miền ập tận đây mấy đáp ông nhá nhổm rụp này từ cà phê bò ăn chanh bù nhổm cái nào nà bò ăn chanh bù nè ngài bạn sẽ còn tất cả năng năng à mát chấm mua chấm nước mát nè nhổm nè cái nào nè ngài ô chân nghe bò ăn hả nà coi miếng chia mã xây nên miền tập kết chia thà đăng thà phong tranh tập bù đại nên cái na phần ta miền tập chất tập bay ở phong ban tập lại thua trong còi máu niên có ban tập lại thua cho mùi phong chẳng đài oh
กันนาเรื่องเรื่องเปรงปีนั่งสมัยพุทธกาลกันนาเราจิตใต้เราไหลเราฟังเป็นแบบดูกันนาคอยฟังสมัยโคตรจนอ้วกมันตราจีบปุ๊บก็อังนั่งมาหมดเพราะเงียบแต่ก็รู้จักพอตกตะกอโหดตัวสักไงกันนากันนาเรียนเวลหมดการจักชื่อสลับตอตะตีได้อ๋อกันนาเปลี่ยนดอกเปลี่ยนนี่ดูนะตอกเมียปีโยกว่ากันนากันนาโอ้ยบองโพนุ่ยสะอาดนะบอลนั่งเบียปีมาเจี๊ยต้ามาเจี๊ยมาเจี๊ยต้ามาเจี๊ยนั่นคือต้าเดี๋ยววัยจำรานมากกันนาอันนาก็ตะเจี๊ยต้าบังแต่บอลนั่นคือช่วยทั่วตรงเนี่ยแต่ทั่วตัวล้อมันเอาเล็บจ่อตกน้องอะก็ต้องได้โยกกันนาជាពិសេសគឺផ្លែអបាយយមុខហ្មងអបអងណាខ្ញុំអត់ទេអត់ងាយធ្លាក់ទេខ្ញុំតែធ្វើផងណាអូយអាណាលោកមកនេះអត់មានអាក្រិចអត់មានសម្ញអត់មានអីទេបងប្អូនអើយព្រះវិហារត្បិតតែមានអាយុកាល20ឆ្នាំជាងឯងបងហ៎ណា20ឆ្នាំជាងក៏ប៉ុន្តែស្អាតហ៎នេះកណាសត្វតរូបគំនូរឿងព្រះរឿងព្រេងអូប្រភពព្រះអង្គស្រស់ស្រាយស្រស់ញញឹមមែនតែនចាអូយខាងក្រោយព្រះអង្គហ្នឹងរូបគំនូអីគេគាត់ម្ចាស់បច្ច័យដីគាត់ម្ចាស់ហ៎ព្រះសិទ្ធិជាតិដាក់ខាងព្រះអង្គអូអញ្ចឹងហ៎នឹងព្រះធាតឯងគាត់ម្ចាស់ហ៎កណាតឯងឃើញហ៎នឹងជាដីដាក់ព្រះសិរីរកធាតកណាតឯងឃើញនេះព្រះអង្គនឹងគំនូឬក៏មែនតែនបើមែនតែនឹងពុទ្ធវត្តនៅចាក់ទៅសិនតែយកណាអញ្ចឹងហ៎ព្រះអង្គអូនៅឋានសួគ៌ហ្មងណាអូយស្អាតណាស់អូយអង្គនេះរឿងព្រេងរឿងព្រះទាំងអស់ណាណានេះព្រះអង្គបសោតដើរបាន7ជំហានកណានេះព្រៀងទីលក្ខណៈនេះទីលក្ខណៈ7អង្គព្រះអង្គមានលក្ខណៈយ៉ាងម៉េចយ៉ាងម៉េចអញ្ចឹងអូតែព្រៀងទីទៅតាមព្រះអង្គហ្នឹងបានព្រៀង7ព្រៀង6នេះគេថាព្រះអង្គបានចាត់ចាក់គាត់នឹងបានត្រាស់ដឹងកណាដល់ព្រៀងម្នាក់ហ្នឹងគេថាកោរញ្ញៈម្នាក់ហ្នឹងគឺថាអង្គមិនចេញឈ្មោះតែទីតាមយ៉ាងកណាអង្គមិនចេញឈ្មោះអញ្ចឹងតាមបិតាគេចេញឈ្មោះកណាហើយមកពីណាព្រះអង្គចេញឈ្មោះរហ័ស4យ៉ាងកណាទីនោះពីចាស់ទីនោះឈឺទីនោះស្លាប់អង្គពីណាបួសអូហើយការប៉ិតអញ្ចឹងមែនការប៉ិតចេញគ្រូនឹងទាយប្រកាយណាកណានេះគឺកំសម័យវិទ្យាណាគឺការសម័យវិទ្យាការសិល្បៈគឺការរៀនសិល្បៈកណាយកតែនេះនេះប្រកាយក្នុងនគរនេះកណាអូនេះសិតតែរឿងព្រេងព្រះទាំងអស់ណាគុនចាស់គុនសុវត្តព្រះអង្គកណានេះសិតសុវត្តព្រះអង្គអស់គុនកណាឥឡូវខ្ញុំប្រកាសណាសូមអុជធូបដើម្បីបួងសួងឲ្យម្ចាស់ជំនួយខ្ញុំចាដែលគាត់ឲ្យខ្ញុំបួងសួងហើយខ្ញុំក៏សូមបួងសួងថ្ងៃនេះគឺសូមផ្ញើវីដេអូមួយនេះជូនទៅដល់ចាបងស្រីសាវនពាករួមជាមួយនឹងក្រុមគ្រួសារផ្ញើជូនទៅដល់ចាបងស្រីបងប្រុសព្រមទាំងកូននិងចៅជាទីស្រឡាញ់របស់បងក៏ផ្ញើជូនទៅដល់ចាបងប្រុសហុករួមជាមួយនឹងបងទាំងព្រមទាំងកូនស្រីទាំងពីររបស់បងចាហើយខ្ញុំសូមបួងសួងអ្វីដែលបងនិយាយជាមួយខ្ញុំចាក៏សូមឲ្យគ្រប់យ៉ាងដែលបងប្រាថ្នាសូមឲ្យបានសម្រេចណាបងណាណងាយឥឡូវខ្ញុំសូមអុជធូបបួងសួងបន់ស្រន់ឲ្យបងស្រីសាវនពាករួមជាមួយនឹងក្រុមគ្រួសារបងប្អូនចារបស់បងទាំងអស់គ្នាចាខ្ញុំបានញោមយកនៅក្នុងតរួមជាមួយនឹងទឹកត្រីបច្ច័យយកមកប្រគេនដល់សង្ឃផងយកបច្ច័យទៅទានជូនទៅដល់បងប្អូនទាំងអស់ក្រោយនិយាយតែនេះគឺ
ភូមិគួរខ្ញុំភូមិគួរឃុំព្រៃស្វាយស្រុកម៉ោងឫស្សីខេត្តបាត់ដំបងនេះឥឡូវយកមកប្រគេនប្រសាងហើយហើយព្រះអង្គនិមន្តអើយកោមកហើយព្រះអង្គណាI'm gonna go.
ឬកម្មវិធីប្រគេនអង្គហើយនឹងប្រាក Yeah.
Yeah.
សាធុអញ្ចឹងកម្មវិធីបន្ទាប់យើងនឹងចែកអង្គនៅខាងក្រៅចា៎អញ្ចឹងឥឡូវកម្មវិធីប្រគេនអង្គនឹងបច្ច័យដល់ប្រគ្រូបច្ច័យអធិការវត្តនិងវត្តក្រោបផាប់រួចហើយនឹងកម្មវិធីនឹងចាប់មួយវគ្គអញ្ចឹងឥឡូវយើងធ្វើដំណើរចេញទៅខាងក្រៅអញ្ចឹងកណាសូមក្រាបថ្វាយអង្គលា